ទូរទស្សនិកជនជាទីគោរពអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជារៀបចំសន្និសីទសារព័ត៌មានស្ដីពីការផលិតនិងដាក់បញ្ចាំងរឿងភាគខ្មែរនិងបរទេសជាការរួមចំណែកលើកកម្ពស់ស្នាដៃរបស់អ្នកតែងនិពន្ធដឹកនាំរឿងនិងតួសម្ដែងពិសេសការធ្វើឲ្យកាន់តែសម្បូរបែបសម្រាប់ដំណើរការកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជានៅក្នុងឆ្នាំថ្មីនេះខ្សែភាពយន្តខ្មែរល្បីៗនិងបរទេសរួមជាមួយរឿងភាគខ្លីអប់រំដែលនាំយកមកដោយផលិតកម្មភាពយន្តក្នុងស្រុកចំនួន3ត្រូវយកមកដាក់បញ្ចាំងជាផ្លូវការចាប់ពីខែកុម្ភៈឆ្នាំ2020ហើយការឯកភាពព្រមព្រៀងគ្នាឲ្យមានការចាក់បញ្ចាំងនេះត្រូវបានធ្វើពិធីចុះហត្ថលេខារួមគ្នានៅព្រឹកថ្ងៃទី31ខែមករាឆ្នាំ2020នាស្ទីឌីយ៉ូទូរទស្សន៍ជាតិកម្ពុជាក្រោមវត្តមានអញ្ជើញជាអធិបតីភាពអាដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានពិធីចុះហត្ថលេខានិងសន្និសីទសារព័ត៌មានស្ដីពីការផលិតនិងដាក់បញ្ចាំងរឿងភាគខ្មែរបរទេសនិងរឿងភាគខ្លីអប់រំបានធ្វើឡើងដោយភាគីខាងទូរទស្សន៍ជាតិកម្ពុជាចុះហត្ថលេខាដោយអាដាមខឹមវុធីជាអគ្គនាយកនិងភាគីដៃគូសហការរួមមានថ្នាក់ដឹកនាំផលិតកម្មមហាហង្សផលិតកម្មឈូករ័ត្ននិងផលិតកម្ម Classic អាដាមខឹមវុធីមានប្រសាសន៍លើកឡើងថាទូរទស្សន៍ជាតិកម្ពុជាតតកមិនធ្លាប់បានផលិតខ្សែភាពយន្តដោយខ្លួនឯងនោះទេនេះពេលកន្លងមកប៉ុន្តែទូបីតតកទូរទស្សន៍របស់ជាតិដែលផ្ដោតសំខាន់ទៅលើព័ត៌មានជាតិជាចម្បងយ៉ាងណាក៏ដោយតែដើម្បីពង្រីកវិសាលភាពនៃការផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយថែមទៀតនិងដើម្បីឲ្យមានការគ្រប់គ្រងបន្ថែមទៀតពីទស្សនិកជនតតកមានបង្កើនកិច្ចសហប្រតិបត្តិការនៃការប្រយុទ្ធផ្ដាំគំនិតការផលិតនិងដាក់បញ្ចាំងរឿងភាគខ្មែរបរទេសរឿងភាគខ្លីអប់រំដោយនឹងដាក់បញ្ចាំងនៅលើកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាហើយភាពយន្តទាំងនោះមានរឿងខ្មែរនិងបរទេសជារឿងភាគ2 TVB ហុងកុងនិងរឿងភាគឥណ្ឌានិងរឿងភាគចិនបុរាណដែលនឹងចាក់បញ្ចាំងនៅមុននិងក្រោយព័ត៌មានអន្តរជាតិពេលយប់ថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យបន្ទាប់ពីថ្នាក់ដឹកនាំបណ្ដាផលិតកម្មទាំង3បានឡើងបង្ហាញនៅចំណាប់អារម្មណ៍ជាបន្តបន្ទាប់និងបញ្ជាក់ពីការចូលសហការជាមួយទូរទស្សន៍ជាតិកម្ពុជានិងការដាក់បញ្ចាំងរឿងភាគខ្មែរបរទេសរឿងភាគខ្លីអប់រំរួចមកអាដាមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធមានប្រសាសន៍លើកឡើងថាក្នុងឱកាសនេះគឺទូរទស្សន៍ជាតិកម្ពុជាបានឈានចូលមកដល់ដំណាក់កាលថ្មីមួយដើម្បីខិតខំប្រឹងប្រែងស្វែងរកទីផ្សារនិងការបន្ថែមនៅខ្សែភាពយន្តថ្មីៗបន្ថែមទៀតយកមកចាក់បញ្ចាំងក្នុងការទាក់ទាញអ្នកទស្សនាបានកាន់តែច្រើនបន្ថែមទៀតនិងមានដៃគូសហការឧបត្ថម្ភបានកាន់តែច្រើនអាដាមរដ្ឋមន្ត្រីបានលើកឡើងដែរថាការពីមុនទ្រទោះតតកគឺមានគុណភាពនៃការផ្សាយមិនសូវបានល្អនោះទេប៉ុន្តែនៅក្នុងឆ្នាំ2019បានកែសម្រួលការផ្លាស់ប្ដូរការផ្សាយពី Analog ទៅជាទ្រទោះ Digital ហើយជាងនេះទៅទៀតគឺការបង្កើនគុណភាពនៃការផ្សាយប៉ុន្តែនៅខ្វះភាពយន្តកំសាន្តដោយពិនិត្យឃើញថាតតកមានគុណភាពល្អក្នុងការផ្សាយគឺផលិតកម្មភាពយន្តចំនួន3នៅកម្ពុជាបានមកចាប់ដៃគូគ្នាក្នុងការដាក់បញ្ចាំងភាពយន្តខ្មែរនិងបរទេសល្អៗស្របពេលដ៏សំខាន់មួយដែលក្រសួងព័ត៌មានបាននឹងកំពុងត្រៀមរៀបចំធ្វើការផ្លាស់ប្ដូរប្រព័ន្ធផ្សាយទូរទស្សន៍ពីប្រព័ន្ធ Analog ទៅជា Digital ដោយមានការឯកភាពពីប្រមុខរាជរដ្ឋាភិបាលដោយក្នុងនោះទូរទស្សន៍ជាតិកម្ពុជាផ្សាយជាប្រព័ន្ធ Digital ដែលមានគុណភាពខ្ពស់
ដោយផ្សាយបាននៅទូទាំងប្រទេសតាមរយៈអង្គតែន28ចំណុចហើយបណ្ដាស្ថានីយ៍ទូរទស្សន៍ទាំងអស់ក៏អាចភ្ជាប់ប្រព័ន្ធផ្សាយជាមួយបានផងដែរអាដាមរដ្ឋមន្ត្រីបានលើកឡើងដែលថាស្ថានីយ៍ទូរទស្សន៍ទាំងអស់នាពេលបច្ចុប្បន្នបញ្ហាដែលលំបាកគឺការរកចំណូលទីផ្សារនេះឯងហើយបញ្ហាប្រឈមគឺជាមួយប្រព័ន្ធផ្សព្វផ្សាយសង្គមទូរទស្សន៍អនឡាញមានរាប់រយដែលការផ្សាយពាណិជ្ជកម្មថោកហើយបានលឿនទៀតផងតែទោះជាយ៉ាងណាទូរទស្សន៍អនឡាញមួយចំនួនដែលទទួលការគាំទ្រនិងមានការផ្សាយពាណិជ្ជកម្មច្រើនចាប់ផ្ដើមធ្វើការផ្សាយដោយមិនគិតពីក្រមសីលធម៌វិជ្ជាជីវៈដោយចេះតែផ្សាយឲ្យតែធ្វើយ៉ាងណាឲ្យគេចូលមើលបានច្រើនដោយពិនិត្យឃើញមានភាពមិនត្រឹមត្រូវកាន់តែច្រើននៅលើការផ្សាយរបស់ទូរទស្សន៍អនឡាញទាំងនោះក្រសួងព័ត៌មានបានកំពុងរៀបចំច្បាប់ក្នុងការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយទាំងនោះឲ្យបានល្អនិងគោរពវិជ្ជាជីវៈក្នុងការផ្សព្វផ្សាយព័ត៌មានពិតប្រាកដនៅក្នុងឱកាសនោះដែរអាដាមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានបញ្ជាក់ដល់បណ្ដាផលិតកម្មភាពយន្តទាំង3ដែលបានមកធ្វើកិច្ចសហការជាមួយទូរទស្សន៍ជាតិកម្ពុជានៅពេលដំណើរការងារនេះបានល្អទៅមុខអាដាមនឹងធានាថាក្រសួងព័ត៌មាននឹងរកលុយផ្ដល់ទៅវិញខ្លះដល់ក្រុមហ៊ុនក្នុងការផលិតភាពយន្តថ្មីៗបន្ថែមទៀតហើយការចាក់ផ្សាយទៀងទាត់ពេលវេលានឹងមានភាពច្បាស់លាស់ក្នុងការផ្សាយពាណិជ្ជកម្មព្រោះថានៅពេលខាងមុខនេះទូរទស្សន៍ជាតិកម្ពុជានឹងបបែកប៉ុស្តិ៍ផ្សាយជា3រួមមានប៉ុស្តិ៍ផ្សាយតែរឿងនយោបាយអប់រំនិងរឿងកំសាន្តសប្បាយដាច់ដោយឡែកពីគ្នាតកតងនឹងខ្លឹមសារសំខាន់ៗនៃពិធីចុះហត្ថលេខានេះឱកាសនេះអាដាមខំវុធីអគ្គនាយកទូរទស្សន៍ជាតិកម្ពុជាមានប្រសាសន៍បញ្ជាក់បន្ថែមថានៅថ្ងៃនេះគឺយើងមានកិច្ចសហការជាមួយក្រុមហ៊ុនទាំង3យើងសង្កេតថាយើងចង់ឲ្យពណ៌របស់តតកមានការផ្លាស់ប្ដូរដោយពីមុនមកលោកអ្នកបើកតាំងពីម៉ោង6ព្រឹកមានថាបើក channel តតកតាំងពីម៉ោង6ព្រឹករហូតដល់ម៉ោង6ព្រឹកវិញភាគច្រើនគឺជាព័ត៌មានអញ្ចឹងយើងចង់ឲ្យមានការផ្លាស់ប្ដូរចង់ឲ្យមានផ្លែកមានន័យថាដូចជាប្រសាសន៍របស់ថ្នាក់ដឹកនាំអញ្ចឹងគឺគ្រប់ពេលគេមិនទទួលយកព័ត៌មានទាំងអស់ទេវាមានការសម្រាកការកំសាន្តការទស្សនានេះគឺជាចំណុចមួយដែលយើងចាប់យកនៅក្រុមហ៊ុនទាំង3ហើយយើងសង្កេតថាក្រុមហ៊ុនទាំង3នឹងធ្វើឲ្យតតកររបស់យើងមានចំណែកមួយដ៏តូចដើម្បីទាក់ទាញដល់ទស្សនិកជនដើម្បីងាកមកគាំទ្រវិញផងដែរនៅឆ្នាំថ្មីនេះបន្ទាប់ពីយើងទទួលបានតាំងពីទៅយើងបានខិតខំមែនទែនរយៈពេល2ឆ្នាំចុងក្រោយនេះជាមួយនឹងការងារផ្សព្វផ្សាយពីព័ត៌មានមានថាយើងផ្សព្វផ្សាយយើងប្រឹងអភិវឌ្ឍខ្លួនឯងយើងប្រឹងដើរក្រោមការដឹកនាំរបស់អាដាមរដ្ឋមន្ត្រីយើងប្រឹងដើរយើងប្រឹងរត់ផងដើម្បីធ្វើយ៉ាងម៉េចឲ្យសភាពការមានថាការផ្ដិតសភាពការដែលកាត់ឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជានិងនៅក្រៅប្រទេសនឹងបានដល់ទស្សនិកជនបានទស្សនាគោលដៅរបស់យើងបន្តទៅទៀតយើងសង្កេតថាពីមុនមកនិយាយតាមត្រង់គឺ sponsor សម្រាប់ទឹកតករបស់យើងនៅមានកម្រិតបន្ទាប់ពីយើងសហការជាមួយនឹងក្រុមហ៊ុនទាំង3គោលដៅធំយើងគិតថាយើងនឹងមាន sponsor យើងនឹងទទួលបាននៅ sponsor នោះហើយអ្វីគ្រប់យ៉ាងដែលយើងទទួលបាននោះយើងយកមកទំនុកបម្រុងជាពិសេសនឹងមានបង្កើតកម្មវិធីប្លែកៗដើម្បីតេទៀងដល់ទស្សនិកជនជាបន្តតាំងពីទៅគឺពិតជាថ្លៃអំណរគុណដល់ដៃគូកិច្ចសហការគ្រប់ទាំងអស់ជាពិសេសគឺក្រោមការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចជោក្រោមការដឹកនាំរបស់ឯកឧត្តមរដ្ឋមន្ត្រីគាត់បានជំរុញជាពិសេសថ្មីនេះដូចជាសម្ដេចលោកមានប្រសាសន៍ចឹងគឺទរទុបៃយ័នបានផ្ដល់នូវអំណោយដ៏ពិសេសដល់ទឹកដីរបស់យើងទាំងសម្ភារៈ
ពិសេសពិសេសជាពិសេសគឺឡានអូប៊ីមួយដល់ថ្មីហើយសង្ឃឹមថាយើងមិនសង្ឃឹមប្រកួតប្រជែងជាមួយវិស័យឯកជនទេព្រោះវិស័យឯកជនទាំងធនធានមនុស្សទាំងសម្ភារៈគឺគេទំនើបក៏ប៉ុន្តែយើងទោះបីជាយើងមិនតន់គេក៏ប៉ុន្តែយើងប្រឹងប្រែងក្នុងការរត់រកហើយតម្រូវការរបស់យើងចាំបាច់ឥឡូវនេះគឺធនធានមនុស្សព្រោះបើសិនជាយើងនិយាយអំពីការកសាងស្ថាប័នមួយយើងមិនអាចកាត់ផ្តាច់តើតឹងបញ្ហាមួយគឺតើតឹងបញ្ហាធនធានមនុស្សបញ្ហាធនធានមនុស្សគឺសំខាន់ណាស់ជាពិសេសគឺអ្នកជំនាញខាងតតកោយើងគឺនឹងព្យាយាមស្នើសុំធ្វើម៉េចដើម្បីឲ្យមានធនធានមនុស្សគ្រប់គ្រាន់ដើម្បីធ្វើការងារឲ្យត្រឹមស្បៀបការហើយក៏យើងមានលទ្ធភាពពេលខ្លះក៏អាចតដំតសងជាមួយនឹងវិស័យឯកជនផងដែរមួយវិញទៀតយើងខ្ញុំដោយសារតែថ្ងៃនេះគឺយើងទទួលបានក្រុមហ៊ុន3ដ៏ពិសេសដើម្បីធ្វើការសហការមួយគ្នាអញ្ចឹងគឺស្នើសុំឲ្យបណ្ដាក្រុមហ៊ុនទាំងអស់ទាំងក្រុមហ៊ុនវិនិយោគទាំងក្នុងស្រុកទាំងក្រៅស្រុកបើមានបំណងក្នុងការចូលរួមចំណែកជួយតតកោឲ្យតតកោមានមុខមានមាត់ឲ្យតតកោអាចមានលទ្ធភាពក្នុងការបង្កលក្ខណៈបន្តទៅទៀតគឺសូមចូលរួមជាមួយនឹងតតកោដោយមាន sponsor សម្រាប់ស្ថានីយ៍របស់យើងផងដែរអរគុណ